អ្នកគ្រូថ្ងៃនេះអ្នកគ្រូនឹងលើកយកពិសោធន៍អីមកបង្ហាញចា៎ខ្ញុំមានពិសោធន៍មួយដែលគេឲ្យឈ្មោះថាប្រតិកម្មស្រូបកម្ដៅអញ្ចឹងនៅក្នុងនេះគឺសម្ភារៈដែលមានគឺជីដៅស្លាបព្រាទែម៉ូម៉ែត្រម្សៅសូដ្យូមប៊ីកាបូណាតម្សៅអាស្ពីរីននេះគឺថ្នាំអាស្ពីរីនដែលម្សៅនេះខ្ញុំកាន់រួចហើយហើយចានអាលុយមីញ៉ូមទឹកហើយបំពង់សាក់ជាមួយនឹងជើងទម្រអឺសារ៉ាងសម្រាប់វាល់មេតឹកនិងក្រដាសចា៎អញ្ចឹងនៅក្នុងការពិសោធន៍ដើម្បីធ្វើប្រតិកម្មស្រូបកម្ដៅតើដំណើរការពិសោធន៍អ្នកគ្រូធ្វើយ៉ាងដូចម្ដេចចា៎អញ្ចឹងដើម្បីធ្វើដំណើរការពិសោធន៍នឹងប្រព្រឹត្តទៅបានល្អជំហានទី1អ្នកគ្រូត្រូវសង្កេតមើលតែមួយម៉ែត្រឲ្យដឹងថាមុនពេលវាស់តើមានសីតុណ្ហភាពប៉ុន្មានចា៎បន្ទាប់មកទៀតអ្នកគ្រូត្រូវវាស់យកតែមួយម៉ែត្រនេះមកវាស់សីតុណ្ហភាពទឹកចា៎ចា៎ឲ្យដឹងសីតុណ្ហភាពរួចហើយកត់ត្រាសីតុណ្ហភាពរបស់ទឹកបន្ទាប់មកទៀតអ្នកគ្រូត្រូវយកម្សៅអាស្ពីរីនចាកន្លះស្លាបព្រាជាមួយនឹងម្សៅសូដ្យូមប៊ីកាបូណាតកន្លះស្លាបព្រាលាយចូលគ្នាចាចាលាយចូលគ្នាហើយអ្នកគ្រូត្រូវយកតែមួយម៉ែត្រនេះមកវាស់សីតុណ្ហភាពនេះទៀតរួចអ្នកគ្រូកត់ត្រាទុកផងចាចាបន្ទាប់មកគឺយើងចាប់ផ្ដើមយកម្សៅទាំងនេះយកមកដាក់ចូលនៅក្នុងបំពង់សាក់ចា៎ហើយអ្នកគ្រូត្រូវយកសារ៉ាងនេះសម្រាប់វាល់ទឹក10មីលីលីត្រចា៎បញ្ចូលនៅក្នុងនេះរួចហើយអ្នកគ្រូត្រូវការប្រើតែមួយម៉ែត្រទៀតហើយសម្រាប់វាស់ថាតើសីតុណ្ហភាពនៅពេលដែលធ្វើប្រតិកម្មនេះមានប៉ុន្មានចា៎បន្ទាប់មកអ្នកគ្រូត្រូវតាមដានហើយកត់ត្រាសីតុណ្ហភាពក្រោយពិសោធន៍នៅពេលនេះផងចា៎ចា៎អញ្ចឹងឥឡូវសូមឲ្យអ្នកគ្រូចាប់ផ្ដើមធ្វើដំណើរការពិសោធន៍ប៉ុណ្ណេះបានទេអ្នកគ្រូចាបានហើយកន្លះសាប់ព្រីបានហើយចា៎អញ្ចឹងអ្នកគ្រូសង្កេតមើលមើលតើមានសីតុណ្ហភាពប្រមាណសីតុណ្ហភាពតែម៉ាត់យើងបង្ហាញឥឡូវហ្នឹងគឺ35អង្សាសេចា៎គឺ35អង្សាឥឡូវអ្នកគ្រូត្រូវមកវាស់នៅលបាយម្សៅទាំងពីរនេះចា៎អញ្ចឹងខ្ញុំជួយការនៅអ្នកគ្រូសង្កេតឲ្យអ្នកគ្រូត្រូវកត់បន្ទាប់ពីដាក់ទៅដូចជាអត់ប្រែប្រួលគឺម្សៅរបស់យើងគឺ35អង្សាសេចាអញ្ចឹងយើងឃើញថាសីតុណ្ហភាពมันប្រែប្រួលទេល្បាយម្សៅទាំងពីរនេះគឺនៅ35អង្សាដដែលអញ្ចឹងអ្នកគ្រូយកក្រដាសជូតឲ្យស្អាតចាជូតតែមួយម៉ែត្ររួចហើយដាក់វាស់សីតុណ្ហភាពក្នុងទឹកចាអញ្ចឹងអ្នកគ្រូសង្កេតមើលទៀតតើសីតុណ្ហភាពទឹកយើងមានប៉ុន្មានសីតុណ្ហភាពរបស់ទឹកខ្ញុំឃើញតែមួយម៉ែត្ររបស់យើងចាប់ដើមចុះបន្តិចម្ដងបន្តិចម្ដងចាអញ្ចឹងចុះដល់ណាអ្នកគ្រូ33អង្សាសេចាំវាឈប់ចុះតិចទេអ្នកគ្រូចាំមើលបន្តិចទៀតមើលដល់ចុះទៀតទេអ្នកគ្រូចាបើអត់ចុះទៀតទេគឺយើងសន្មតយកត្រឹម33អង្សាចាបន្ទាប់មកយើងជូតតែម្ដងនេះឲ្យស្ងួតចាហើយអ្នកគ្រូត្រូវយកម្សៅល្បាយម្សៅនេះដាក់នៅក្នុងបំពង់សាកដោយប្រើជីឡៅគេយើងដាក់ល្បាយម្សៅអាស្ពីរីនជាមួយនឹងសូដ្យូមប៊ីកាបូណាតអ្នកគ្រូជួយកាន់ខ្ញុំសូមមើលខាងក្រោមចាអញ្ចឹងអ្នកគ្រូសង្កេតមើលបែរទៅទៀត
Stan phiệp của dân cho nó so sàn sắp bì. Nó so sàn sắp bì. Chà. Rồi ớt cho thiệt thôi ban tầm ta sàn sắp bì nữa nè khu. Chẳng dân sàn mặt cho trăm sàn sắp bì nâng tầm đó. Chẳng chân này khu cặp là tập hóa. Chẳng chân này khu sẵn cái khơi hay thả cài. Bị sao ta tèo mà máy rồi bỏ viên miên phần mán? Tèo mà máy rồi bỏ dưỡng nên chúng ta bằng hành thang viên miên sản phiếp 32 ông xa xê. Chẳng chẳng môn bị sao ta nè cổ sẵn cách hình phần mán đấy? Chẳng môn bị sao ta bây giờ dưỡng cho tèo máy rồi bỏ tật nông tắc cứ sản phiếp bỏ tật bỏ dưỡng cứ 32 ông xa xê. Chẳng lại ai là bài mà sao sổ đa hay mà sao sổ dùng bicarbonate hay nâng aspirin cứ 35 ông xa xê. Chúng mình tỏa bị dừng thôi là bài bằng châu khí nế dừng khơi xây tàn áp hiệp mối cư nữ sàn sắp bị ổng xa. Chúng mình cứ sẵn kết khơi thà xây tàn áp hiệp nít thôi cháu rồi càng lãng. Nhưng sẵn kết khơi thà xây tàn áp hiệp thôi cháu. Chúng xây tàn áp hiệp thôi cháu nít cư bình chạy thà bảo đặc cản rộng biệt nít cư chìa bảo đặc cám sâu cầm đài. Chúng nhầm dối lại bảo đặc cám sâu cầm đài mình đây thà về trời ca cầm đài đầm bây thôi mình bầm ràm bùa kì mì cạt lãng. Hai mùi tiết cho cậu bị aspirin ta dừng ai thư bảo đặc cám. Chúng mùi ấy tiết đồng bây bàn chì bảo đặc cám sử dụng cộng đài. Chúng cậu bị aspirin cứ kì ai bảo mật sạc đá đi chúng mùi nâng tật khám ấy có bàn đài ai chẳng nộp bàn được nè. Sử dụng mốc bảo đặc cám sử dụng cộng đài cứ chì bảo đặc cám đài sử dụng tham bộ cộng đài bì mà chật hàn kháng cậu.